ង្គលក្រមបែកសង្ហា វ៉ាវ ខ្សែក្រវ៉ាត់គីឡូ51លើកដំបូងហ្គេងស្បើកស៊ុបពើគុណខ្មែរសូមអបអរសាទរបែកសង្ហា ជាថ្មីម្ដងទៀតសូមលោកលោកស្រីនាងកញ្ញាផ្ដល់សម្លេងស្វាគមន៍អ្នកប្រដាល់គុណខ្មែរជាបេក្ខភាពដណ្ដើមខ្សែក្រវ៉ាត់ដែលមានដើមកំណើតនៅខេត្តកំពង់ស្ពឺពេជ្រសង្ហា សូមស្វាគមន៍លោកពិសេសណែបាទទាត់ក្រោមទាត់ក្រោមអាយ៉ាប្រាក់សូមទាត់ក្រោមមួយទៀតបាទសង្ហាដើរចូលគោមួយមួយស្ដាំបាទទល់ជាមួយកែងគ្រាគ្រាគ្រាក្រែងមួយមួយតែធ្ងន់ទាត់បេះក្រោមសងវិញទាត់ខាងលើទាត់ក្រោមសងចេញអត់បញ្ហាអើព្យាយាមចន្លោមួយមួយស្ដាំម្ដាយទៅគុំទាត់បេះក្រោម លោកឈេងឈេងស្ដាំអទាត់ស្ដាំពីលោកពិសិដ្ឋអូយអវាយឈេងវាយស្ដាំថែមទាត់ជើងក្រោមដូចគ្នាទាត់ស្ដាំពីលោកពិសិដ្ឋអត់អីទេបាទទៅទៀតទៅទៀតទាត់ស្ដាំពីពិសិដ្ឋទាត់ជើងក្រោមទាត់ស្ដាំទាត់ជើងក្រោមបុកខ្លាំងមែនតើសង្ហៈណែចូលមកជង្គង់មួយពីពិសិដ្ឋចូលវិញមួយទៀតអ ចរាមនីដេញកាត់ល្អណាស់ពិសិដ្ឋលែងថយហើយបាត់បញ្ជាយ៉ាងម៉ឺងម៉ាត់របស់ពិសិដ្ឋបាទវីមិនចេះអស់ក្បាច់ចូលកៃឆ្វេងជង្គង់ស្ដាំកៃគប់ពីពិសិដ្ឋតែជង្គង់ជង្គង់ជង្គង់អូយជង្គង់ជង្គង់ជង្គង់ដូចមិនសូវច្បាស់លាស់ទេបាទញ៉ាកដាក៏បំបែកហើយក៏ព្យាយាមវាយសម្រាប់គោលដៅផ្ទះពោះទឹកអីយ៉ាមួយពីរលើផ្ទៃមុខធាក់មួយជើងទៀតចាប់ជើងបានរុញអីចាមួយពីរជង្គង់ពិសិដ្ឋចូលចាប់ជង្គង់សង្ហៈជង្គង់ពិសិដ្ឋហោះជង្គង់ពិសិដ្ឋជង្គង់សង្ហៈដាច់មួលដួលអត់ដួលទេអាយ៉ាបាទដល់ទឹកទី4ពិសិដ្ឋចាប់ផ្ដើមដូរទម្រង់ពីថយទប់មកសម្រុកចាប់ពីទឹក3មកឥឡូវនេះសង្ហៈឲ្យចូលឬមិនឲ្យទាត់ឆ្វេងចាប់ជើងបានជួស្រ័យជួនម្ដាយចូលកែឆ្វេងរបស់ពិសិដ្ឋអាយយអាយយសង្ហៈថាអត់ឈឺអត់ឈឺតែចូលហើយបាទកែសងអទាត់ក្រោមពីសង្ហៈចូលបាត់កែងចូលបាត់កែងចូលជាប់គ្នាហើយជាប់គ្នាហើយអាយ៉ាអាយយយ៉ាងម៉េចហើយបាទអ្នកណាគេបាទ សង្ហៈរៀងថយកម្លាំងតិចធ្វើឲ្យពិសិដ្ឋបានចិត្តដើរចូលចូលចាប់សង្ហៈមិនឲ្យចូលកាយឆ្វេងរបស់ពិសិដ្ឋកាយស្ដាំសងទៅវិញចាប់ចាប់គ្រាលុញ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 ជង្គង់ស្ដាំពិសិដ្ឋជង្គង់ស្ដាំសង្ហៈជង្គង់ពិសិដ្ឋជង្គង់សង្ហៈអាយយអាយយដូចជានៅប្រហាក់ប្រហែលគ្នាហើយពេលនេះកម្លាំងអាយ៉ាចូលបោះជង្គង់ឆ្វេងស្ដាំអាឆ្វេងចប់ទឹកទី4 ទឹកទី5ដែលជាទឹកដាច់ព្រាត់ ហើយក៏ជាទឹកកាត់សេចក្តី3នាទីពេលមិនវែងហើយក៏មិនខ្លីសម្រាប់កីឡាករទាំងពីរមួយពីរទាត់ក្រោមរបស់សង្ហាធាក់ឆ្វេងចូលមុខរបស់ពិសិដ្ឋរៀងថយបន្តិចប៉ុន្តែសង្ហាតបតមកវិញទាត់ស្ដាំរបស់សង្ហាហើយក៏ថែមម្ដាយទៀតចោលមួយពីរទាត់ក្រោមពិសិដ្ឋព្យាយាមរកឱកាសចូលខ្លីប៉ុន្តែសង្ហាដូចជាមិនឲ្យចូលជ្រុំជើងសេះធាក់មួយមួយ ចកជង្គង់ហោះពីពិសិដ្ឋសង្ហៈសង្ហៈព្យាយាមរកឱកាសធាក់ចេញទាត់ឆ្វេងរបស់ពិសិដ្ឋជួស្រែជូនម្ដាយអូដាច់ផឹងផឹងព្យាយាមមកមិនចូលទៀតទេក៏ពិបាកវាយរកបន្ទុករវាអីយ៉ាគ្រូផាន់ថាអេអត់ស្រួលទេក្បាច់ហ្នឹងចូលម្ដាយស្ដាំរបស់សង្ហៈទាត់ឆ្វេងកាត់មួយទៀតពីសង្ហៈចលោរធាក់អត់ធាក់ទេ